ផ្លូវមន់របស់គេម្ដុំនេះមើលឡើងថ្នមហ្មងនិយាយពីហូជាតិវិញខាងក្នុងឡើងឈូសស៊ីហ្មងហើយបើខាងក្រៅវិញស្បកឡើងស្រួយមើលតែខ្ញុំខំទៅដឹងនេះផ្លូវមន់របស់គេនេះបើចំពោះ burger មួយនេះឡើងថ្នមហ្មងសំខាន់មួយឡើងធំទៀតទាំង burger សាច់មាន់ជាមួយនឹង burger សាច់គោពីរហ្នឹងឆ្ងាញ់បែបមួយយ៉ាងហ្មងហើយអីដែលសំខាន់ហ្មងគឺតម្លៃធូរទៀតគឺក្នុង promotion នឹងហ្មងសម្រាប់ខែ12ហ្នឹងគឺជាឈុតមួយនេះឈុត Christmas 10មុខ10វា promotion នៅខាងគាត់ហ្នឹងហ្មងធ្លាប់មាននៅឆ្នាំមុនម្ដងហើយឥឡូវ2024ហ្នឹង promotion ខាងគាត់ឡើងមកវិញគឺនៅចំទៅការ Christmas ហ្នឹងហ្មងមកទាំង promotion Christmas ជាមួយនឹងមកទាំងការ decor បែប Christmas ពេលដែលយើងអង្គុយញ៉ាំនៅហ្នឹងទៅមានអារម្មណ៍ថាប្លែកភ្នែកម្យ៉ាងដែរកន្លែងអង្គុយក៏ស្រួលអង្គុយមិនសិនជាក៏ត្រជាក់បើសាច់មាន់របស់គេវិញក្តៅៗហើយឆ្ងាញ់ទៀតឥឡូវមកមើល promotion របស់គេនេះម្ដង promotion របស់គេហ្នឹងមានទាំង burger សាច់មាន់ផង burger សាច់គោផងបើសាច់ខាងក្នុងវិញមួយឡើងប៉ុណ្ណានៃហ្មងហើយរសជាតិក៏អែមទៀតក្រៅពី burger ហ្នឹងក្នុង set Christmas ហ្នឹងក៏មានសាច់មាន់ជាមួយនឹង onion ring នេះដែរពេលដែលយើងញ៉ាំរបស់ឆ្ងាញ់អញ្ចឹងត្រូវតែមានកូកាឯត្រូវអត់នឹងឯខាងគាត់ក៏មានថែមកូកា2ដបនេះដែរក្នុង promotion របស់គេហ្នឹងហ្មងទាំងអស់ហ្នឹងហ្មងគឺជា promotion Christmas promotion របស់គេនឹងរៀងអែមដែរហ្នឹងញ៉ាំមកគ្នា2ទៅ3នាក់អស់បើកែវត្រីនេះប្រហែលជាអ្នកខ្លះគាត់ស្គាល់មើលទៅដោយសារតែកែវហ្នឹងគឺយើង review បានមួយសេរីហ្មងសូមបញ្ជាក់កែវហ្នឹងគឺអត់មានក្នុង promotion ទេកែវហ្នឹងគឺខ្ញុំហៅក្រៅដោយសារតែខ្ញុំញ៉ាំនៅហាងហ្នឹងហ្មងអញ្ចឹងទៅផឹកកែវហ្នឹង review បានមួយសេរីហ្មង set Christmas របស់គេមើលឡើងថ្នមហ្មងហើយសំខាន់មួយឡើងច្រើនទៀតតម្លៃតែ10រៀលទេសំខាន់មានឡើង10មុខឥឡូវដល់វគ្គភ្លក់ផ្លូវមាត់របស់គេនេះម្ដងផ្លូវមាត់របស់គេហ្នឹងមួយចានមាន3ដុំបើនិយាយពីហូជាតិវិញខាងក្នុងឡើងឈូសស៊ីហ្មងហើយបើខាងក្រៅឡើងស្រួយបើ burger មួយនេះវិញគឺជា burger សាច់មាន់មើលសាច់របស់គេឡើងធំហ្មងក្នុង set របស់គេហ្នឹងគឺមាន burger សាច់មាន់នឹង2ហើយមាន burger សាច់គោនេះ2ទៀតអញ្ចឹងទៅក្នុង set របស់គេហ្នឹងហ្មងមាន burger 4 burger នៅហាងគាត់ហ្នឹងហ្មងមួយឡើងធំហ្មងធំទាំងនំប៉័ងធំទាំងសាច់ខាងមកឡើងពេញមាត់ហ្មងមើលតែខ្ញុំខាំទៅដឹងនេះហើយបន្តមកទៀតគឺមាន onion ring នេះមួយទៀត onion ring របស់គេហ្នឹងក៏ឆ្ងាញ់ដែរពេលដែលយកមកហ្នឹងគេមានទឹកជ្រលក់របស់គេស្រាប់ហ្មងពេលដែលខាំមកឡើងស្រួយហ្មង onion ring ហ្នឹង promotion របស់គេរៀងអែមដែរហ្នឹងឆ្នៃទៅ10រៀលទេបានឡើង10មុខ promotion ហ្នឹងពីខែជូនយាមានទាំង6សាខាចាខ្ញុំដាក់ឈ្មោះសាខាលើវីដេអូហ្នឹងតាក់ទងនឹងព័ត៌មានបន្ថែមអាចចូល check ក្នុង page ខាជូនយា Cambodia